្នាច់ដីជោឯកភាពលើកលែងពន្ធនាំចូលសម្រាប់រថយន្តពាក់ស្លាកលេខនគរបាល470គ្រឿងចុះបញ្ជីទ្រព្យសម្បត្តិរដ្ឋប្រមុខរាជរដ្ឋាភិបាលកម្ពុជាសម្តេចតេជោហ៊ុនសែនបានចារឯកភាពលើសំណើរបស់សម្តេចក្លាហោមសខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃដែលសូមអនុញ្ញាតលើកលែងពន្ធនាំចូលដោយពន្ធអាករជាបន្ទុករបស់រដ្ឋចំពោះរថយន្តពាក់ស្លាកលេខនគរបាលដែលមានស្រាប់ចំនួន470គ្រឿងចុះបញ្ជីសារពើភ័ណ្ឌទ្រព្យសម្បត្តិរដ្ឋរបស់ក្រសួងមហាផ្ទៃយោងតាមសំណើរបស់ក្រសួងមហាផ្ទៃកាលពីថ្ងៃ8កញ្ញាបានដឹងថាអាស្រ័យដល់ថវិកាជាតិមានកម្រិតកន្លងមករដ្ឋពុំទាន់មានលទ្ធភាពបំពាក់មធ្យោបាយបានគ្រប់គ្រាន់សម្រាប់ផ្តល់ជូនតាមអង្គភាពបំពេញការងារនៅឡើយពិសេសសម្រាប់កងកម្លាំងនគរបាលជាតិដែលមានតម្រូវការយានយន្តប្រើប្រាស់កិច្ចការចាំបាច់ក្នុងការបង្ក្រាបការពារបង្ក្រាបបទល្មើសពង្រឹងសន្តិសុខសណ្តាប់ធ្នាប់សាធារណៈនិងសុវត្ថិភាពសង្គមប្រចាំថ្ងៃយោងលើស្ថានភាពជាក់ស្ដែងនេះក៏លោកមកក្រសួងមហាផ្ទៃបានអនុញ្ញាតឲ្យមន្ត្រីមួយចំនួនដែលមានរថយន្តគ្មានពន្ធហើយបានស្ម័គ្រចិត្តប្រគល់ជាអំណោយជូនក្រសួងដើម្បីកត់ត្រាក្នុងបញ្ជីសារពើភ័ណ្ឌតម្កល់ជាទ្រព្យសម្បត្តិរដ្ឋត្រូវបិទនិមិត្តសញ្ញានគរបាលជាតិព្រមទាំងបានបំពាក់ស្លាកលេខនគរបាលនិងកំណត់ប្រើប្រាស់អង្គបម្រើអង្គភាពនិងអសរឡាតាំងប៉ូលីសនៅពីខាងក្រោមព្រមទាំងបំពាក់ស្លាកលេខនគរបាលនឹងកំណត់ឲ្យប្រើប្រាស់មុតបម្រើអង្គភាពដោយមិនអាចលក់ដូរឬផ្ទេរបានឡើយប៉ុន្តែការចុះបញ្ជីរថយន្តគ្មានពន្ធចូលនេះត្រូវបានបញ្ចប់មិនឲ្យមានបន្តទៀតឡើយក្នុងនេះសម្ដៅបំពេញតាមនីតិវិធីឲ្យបានគ្រប់គ្រាន់ចំពោះរថយន្តគ្មានស្លាកលេខនគរបាលដែលបានអនុញ្ញាតចុះក្នុងបញ្ជីសារពើភ័ណ្ឌទ្រព្យសម្បត្តិរដ្ឋនឹងរួមចំណែកគៀងគរមធ្យោបាយក្រោមកិច្ចការរដ្ឋបាលផងនិងជាពិសេសដើម្បីត្រៀមការងាររៀបចំការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2017និងបោះឆ្នោតថ្នាក់ជាតិឆ្នាំ2018ខាងមុខនេះផងដែរ។